បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការដកលុយចេញពី website Ask Social ឬក៏ជា website មួយទៀតដែលយើងឈ្មោះដែលដាក់ឈ្មោះថា Askdaraz បាទអញ្ចឹង website នេះគឺយើងអាចរកលុយពីវាបានដោយគ្រាន់តែធ្វើការផុសនៅវីដេអូឬក៏ផុសជារូបភាពឬក៏ផុសជាការសរសេរគឺបងប្អូននឹងទទួលបាននៅពិន្ទុឬក៏បងប្អូនអាចធ្វើការចុច like ទៅលើការផុសរបស់គេឬក៏ comment ទៅលើការផុសរបស់គេគឺបងប្អូននឹងទទួលបានពិន្ទុទាំងអស់តែម្ដងអញ្ចឹងមានន័យថា website នេះគឺយើងរកលុយពីវាដោយគ្រាន់តែធ្វើការផុស like ហើយនឹង comment បាទហ្នឹងគឺ3ចំណុចហ្នឹងគឺយើងសិតតែអាចរកលុយពី website ហ្នឹងបានទាំងអស់ហើយ website នេះគឺយើងអាចដកប្រាក់ពីវាបាទចាប់ពី$1ឡើងទៅបាទចាប់ពី$1ឡើងទៅអញ្ចឹងបើសិនជាបងប្អូនដែលចង់រកលុយជាមួយនឹង website ហ្នឹងបងប្អូនអាចសាកល្បងលេងទៅបាទព្រោះថា website ហ្នឹងគឺបាទវាមានលក្ខណៈងាយស្រួលក្នុងការរកលុយទេបាទគឺគ្រាន់តែធ្វើការផុស like ហើយនឹង comment តែប៉ុណ្ណោះអញ្ចឹងចំពោះបងប្អូនដែលចង់រកលុយជាមួយនឹង website នេះបាទបងប្អូនក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំចំពោះ link ដែលចុះឈ្មោះខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូហ្នឹងបាទហើយចំពោះបងប្អូនដែលចង់ដឹងពីរបៀបក្នុងការចុះឈ្មោះគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូននាពេលបន្តិចទៀតនេះបាទដើម្បីឲ្យបងប្អូនដឹងពីរបៀបក្នុងការចុះឈ្មោះរកលុយជាមួយនឹង website ហ្នឹងបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺបង្ហាញបងប្អូនពីការដកលុយហើយនឹងបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះរកលុយជាមួយនឹង website ហ្នឹងបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះជាមុនសិនបាទនៅពេលដែលបងប្អូនចុចមកកាន់ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទបងប្អូននឹងចេញជាទម្រង់បែបនេះនៅពេលដែលបងប្អូនចុចទៅណាបាទអញ្ចឹងបងប្អូនត្រូវចុចត្រង់កន្លែងក្រហមនេះសិនបាទបងប្អូនត្រូវចុចត្រង់កន្លែងក្រហមនឹងសិនបាទចុចត្រង់កន្លែង got it ហ្នឹងបាទហើយពេលដែលបងប្អូនចុចទៅគឺវាបាត់ហើយបន្ទាប់មកវានឹងចេញជាទម្រង់ចុះឈ្មោះឲ្យបងប្អូនដែលបងប្អូនអាចធ្វើការបំពេញបាទក្រោយពីបំពេញហើយគឺបងប្អូនអាចចុះឈ្មោះរកលុយជាមួយនឹង website ហ្នឹងបាទអូខេអញ្ចឹងចំពោះ username នេះគឺបងប្អូនបំពេញនៅឈ្មោះបងប្អូនមកបាទហើយសរសេរមិនចាំបាច់ដក clear ទេ username ហ្នឹងបាទហើយនេះគឺជា email បាទ email របស់បងប្អូនបាទបងប្អូនប្រកាសជាមានហើយ email ណាបាទគ្រប់ទូរស័ព្ទ Android ឬក៏ទូរស័ព្ទ smartphone គឺសុទ្ធតែមាន email ដែលបងប្អូនត្រូវប្រើប្រាស់វាហើយ password បាទ password ហើយនឹង confirm password នេះគឺបងប្អូនត្រូវតែធ្វើការបង្កើតបាទធ្វើម៉េចឲ្យងាយស្រួលក្នុងការចងចាំខ្លួនឯងបាទងាយស្រួលក្នុងការចងចាំហើយ gender នេះគឺពាក់ព័ន្ធទៅនឹងភេទបាទបងប្អូនអាចចុចត្រង់សញ្ញាព្រួយដើម្បីរើសភេទបាទភេទប្រុសឬក៏ភេទស្រីហើយបន្ទាប់មកបងប្អូនត្រូវចុចគ្រីសនៅត្រង់កន្លែងនេះបាទគ្រីសអានេះមួយហើយគ្រីសអានេះមួយទៀតបាទក្រោយពីគ្រីសទាំងពីរនឹងរួចហើយបំពេញរួចអស់ហើយបងប្អូនចុចពាក្យថា let's go បាទនេះដូចជាគំរូនេះគឺខ្ញុំបង្ហាញបងប្អូនបាទបងប្អូនអាចមើលតាមគំរូនឹងបានបាទហើយបន្ទាប់មកសូមបញ្ជាក់បន្តិចណាត្រង់កន្លែង email នេះគឺជា email ដែលបងប្អូនបានភ្ជាប់ជាមួយនឹង PayPal បាទបានភ្ជាប់ជាមួយនឹង PayPal រួចមកហើយណាបាទឬក៏បើសិនជាបងប្អូនមិនទាន់មាន PayPal ទេបងប្អូនអាចបង្កើត PayPal មួយទៅព្រោះថា website នេះគឺយើងដកតាមរយៈ PayPal បាទដកតាមរយៈ PayPal បាទឥឡូវគឺខ្ញុំចុច got it បាទខ្ញុំចុចសុំទោសបាទខ្ញុំចុចត្រង់កន្លែងក្រហមនេះបាទដើម្បីបន្តទៅមុខទៀតអញ្ចឹងមកដល់ដំណាក់កាលនេះគឺបងប្អូនត្រូវចុច save ត្រង់កន្លែងនេះសិនបាទដើម្បីឲ្យវាចងចាំនៅ password បងប្អូនបាទយើងចុច save មកបាទហើយបន្ទាប់មកនៅត្រង់កន្លែងនេះគឺតម្រូវឲ្យបងប្អូនធ្វើការ upload នៅរូបភាពរូបថតបងប្អូនបាទរូបថតបងប្អូនណាអញ្ចឹងបងប្អូនចុច upload ទៅបាទដើម្បីដាក់រូប profile នៅលើ website ហ្នឹងបាទដូចខ្ញុំនិយាយបាទគឺខ្ញុំ upload រួចហើយបាទគឺចេញរូបរបស់ខ្ញុំបែបហ្នឹងបន្ទាប់មកបងប្អូនបាទចុច save and continue បាទចុចនៅត្រង់កន្លែងនេះមកបាទបន្ទាប់មកនៅត្រង់កន្លែងនេះគឺវាទាមទារឲ្យបងប្អូនធ្វើការបំពេញនៅឈ្មោះតកូលបាទឈ្មោះរបស់យើងហើយបន្ទាប់មក country នេះបាទបងប្អូនប្រទេសយកប្រទេសកម្ពុជាមកបាទហើយ birthday នេះគឺពាក់ព័ន្ធទៅនឹងថ្ងៃខែឆ្នាំកំណើតរបស់យើងណាបាទថ្ងៃខែឆ្នាំកំណើតរបស់យើងបាទអញ្ចឹងនេះបងប្អូនអាចមើលតាមគំរូនេះបានណាថ្ងៃខែនេះគឺឈ្មោះតកូលបាទឈ្មោះយើងអានេះគឺប្រទេសបាទប្រទេសយើងយក Cambodia អញ្ចឹងមក
ហើយ birthday បាទយើងរើសយកថ្ងៃខែឆ្នាំកំណើតពិតប្រាកដរបស់យើងមកបាទទោះបីជាមិនពិតប្រាកដក៏មិនជាបញ្ហាអីដែរបាទហើយបន្ទាប់មកបងប្អូនចុច save and continue មកបាទអញ្ចឹងនេះវានឹងចូលមកកាន់ website នេះតែម្ដងបាទអញ្ចឹងខ្ញុំសូមមកចូលទៅកាន់ website សារថ្មីបាទអញ្ចឹងនៅពេលដែលបងប្អូនចុចមកលើពេលដែលបងប្អូនធ្វើការបំពេញរួចរាល់អស់ហើយគឺនេះវានឹងចូលមកដល់ទម្រង់នៃ website នេះតែម្ដងបាទហើយរបៀបក្នុងការរកលុយនេះគឺបងប្អូនអាចផុសឥឡូវខ្ញុំបង្ហាញពីការផុសសិនបងប្អូនអាចផុសជាអីក៏បានដែរបាទផុសជារូបភាពក៏បានឬក៏បងប្អូនផុសជាការសរសេរក៏បានដែរគឺអត់បញ្ហាទេបាទអញ្ចឹងគឺយើងអាចទៅធ្វើការផុសបានណាឥឡូវតោះតែខ្ញុំមកធ្វើការផុសមួយចុះបាទខ្ញុំផុសរូបមួយនេះបាទបន្ទាប់មកខ្ញុំចុចដាន់បាទអញ្ចឹងបន្ទាប់មកបងប្អូនចុច share បាទបងប្អូនចុច share អញ្ចឹងរាល់ការផុសម្ដងគឺបងប្អូនទទួលបាន10ពិន្ទុបាទផុសម្ដងបងប្អូនទទួលបាន10ពិន្ទុបាទហើយបងប្អូនអាចផុសជាការសរសេរបានឥឡូវបងប្អូនសរសេរមកឧទាហរណ៍ថាបាទសួស្តីបាទបងប្អូនទាំងអស់គ្នាបាទហើយតបមកបងប្អូនចុច share មកបាទបងប្អូនចុច share បន្តទៀតទៅបាទនេះឃើញទេបាទអញ្ចឹងគឺយើងផុសបែបហ្នឹងហើយក្រោយពីបងប្អូនផុសហើយបងប្អូនអាចរកលុយមួយយ៉ាងទៀតដោយគ្រាន់តែធ្វើការ like ទៅលើផុសរបស់គេបាទយើងចុច like ដូច Facebook អញ្ចឹងបាទប៉ុន្តែយើងចុច like លើ Facebook គឺយើងមិនទទួលបានលុយទេប៉ុន្តែនៅចំពោះ website នេះបាទគឺយើងចុច like ទៅលើការផុសរបស់គេយើងទទួលបានលុយណាហើយការផុសនេះការ like របស់គេនេះការ like ផុសរបស់គេនេះគឺបងប្អូនទទួលបាននៅចំនួន2ពិន្ទុផងដែរអញ្ចឹងបើកាលណាបងប្អូនចុច like កាន់តែច្រើនបាទគឺបងប្អូននឹងទទួលបានពិន្ទុកាន់តែច្រើនផងដែរបាទអញ្ចឹងហើយបន្តមកទៀតពាក់ព័ន្ធទៅនឹង comment បាទឥឡូវឧទាហរណ៍ថាយើងចុច like រួចហើយឥឡូវបងប្អូនចុច comment អញ្ចឹងនេះបងប្អូននឹងចុចត្រង់ comment នេះមកបាទបងប្អូនចុច comment ហ្នឹងបាទហើយយើងសរសេរបាទយើងសរសេរនៅត្រង់កន្លែងហ្នឹងមកបាទយើងសរសេរថា good ចឹងទៅបាទហើយបន្ទាប់មកបងប្អូននេះចុចសញ្ញាព្រួយនៅត្រង់កន្លែងនេះណាបាទចុចសញ្ញាព្រួយហ្នឹងមកបាទគឺវាទៅហើយបាទគឺវាទៅហើយអញ្ចឹងរាល់ការ comment នេះក៏បងប្អូននឹងទទួលបានពិន្ទុដូចគ្នាបាទយើងទទួលបានពិន្ទុដូចគ្នាបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំ comment លើនេះមួយទៀតមកបាទខ្ញុំឲ្យមេដៃមួយបាទតមកបាទយើងចុចឲ្យចេញជាសញ្ញាព្រួយបែបនេះមកបាទយើងចុចមកគឺវានឹងទៅហើយអញ្ចឹងការរកលុយជាមួយនឹង website ហ្នឹងគឺក្នុងទម្រង់បែបហ្នឹងបាទគឺមានលក្ខណៈងាយស្រួលទេក្នុងការរកបាទឥឡូវនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការទៅរបៀបក្នុងការដកលុយវិញម្ដងឬក៏មើលទឹកប្រាក់របស់យើងណាអញ្ចឹងបងប្អូននេះចុចត្រង់កន្លែងរូបមនុស្សរបស់យើងមករូបរបស់យើងនេះរូប profile យើងបាទបងប្អូនចុចនឹងមកបន្ទាប់មកបងប្អូនត្រូវយកពាក្យថា setting បាទត្រូវយកពាក្យថា setting នៅត្រង់កន្លែងនេះបាទហើយបន្ទាប់មកទៀតបងប្អូនត្រូវតែ scroll ទៅក្រោមអស់ទៅបាទ scroll ទៅក្រោមអស់បាទបងប្អូនអាចរកពាក្យថា earning បាទ earning ណាបាទ earning បាទហើយបន្ទាប់មកគឺត្រង់កន្លែង my balance ណា my balance នេះបាទគឺជាកន្លែងដែលមើលចំនួនទឹកប្រាក់របស់យើងអញ្ចឹងបងប្អូនចុចត្រង់កន្លែង my balance នឹងមកបាទនៅពេលដែលបងប្អូនចុចត្រង់កន្លែង my balance មកបាទគឺវានឹងលោតចេញបែបនេះមកហើយខាងលើនេះគឺ email PayPal របស់យើងបាទគឺវាជាប់ឲ្យយើងដោយស្វ័យប្រវត្តិតែម្ដងហើយខាងក្រោមនេះគឺជាចំនួនទឹកប្រាក់អញ្ចឹងនៅក្នុង website នេះគឺ$1គឺយើងអាចដកបានហើយទឹកប្រាក់ដែលខ្ញុំមាននៅក្នុងនេះគឺមាន$1.52 សេនផងដែរបាទហើយបន្ទាប់មកគឺខ្ញុំត្រូវចុចពាក្យថា request withdraw ក្នុងករណីដែលបងប្អូនចង់ធ្វើការដកបាទហើយការដកហ្នឹងគឺអត់មានលក្ខណៈពិបាកទេគឺបងប្អូនគ្រាន់តែចុចពាក្យថា request withdraw ទៅគឺជាការស្រេចតែម្ដងបាទគេពេលដែលបងប្អូនចុចទៅណាបាទចុចទៅនេះបាទគឺវាដាក់ថា your request has been sent បាទមានន័យថាយើងធ្វើការស្នើសុំដកលុយហ្នឹងរួចហើយអញ្ចឹង payment នេះគឺគេនឹងផ្ញើឲ្យយើងនាពេលឆាប់ខាងមុខហ្នឹងបាទអញ្ចឹងគឺការដកលុយជាមួយនឹង website ហ្នឹងគឺមានលក្ខណៈងាយស្រួលមែនទែនបាទគឺអត់មានភាពលំបាកទេបាទអញ្ចឹងបន្តមកទៀតបាទបន្តមកទៀតក្នុងករណីដែលបងប្អូនអាចចុចត្រង់កន្លែង earning ទៅតែបាទហើយបងប្អូនអាចយកពាក្យថា my affiliate my affiliate នេះគឺសម្រាប់យក link ទៅណែនាំមិត្តភ័ក្តិណាបាទយក link នេះបាទទៅណែនាំមិត្តភ័ក្តិអញ្ចឹងបងប្អូន copy link នឹងមកបាទយើងចុច select all មកហើយយើងចុចពាក្យថា copy link នឹងដើម្បីយកទៅណែនាំមិត្តភ័ក្តិ
bạn hay ca này nó một phép mà nét bông ôn từ tua ban 5 sen phóng đài bà 5 sen phóng đài trứng bà dương này nó ban một phay nét cứ dương ban mùi đờ lá dương ai chở độ bà này bà ấy ní cứ nè đại quạt ban này thưa ca cho mua tam để lấy cột tam dạ linh vào nhóm á bà cứ miền chấm nuôn trà đài bà miền chấm nuôn trà đài ok chắc ở cõi pin nấng bà cõi pin nấng ở lấy bông ôn ai mưa trăng cả lại earning từ đá nơi hàng cõi nấng ba bông ôn ai mưa bẩn tụ bông ôn bàn cứ trăng cả lại mai point bà trăng cả lại mai point những cứ bông ôn ai mưa bẩn tụ bông ôn bán bà hay bẩn tụ ở lời ní được sao để khi nhom đọ mà đo rồi hay chẳng bẩn tụ bia cất xa thầm ấy bà cứ bay rơi sam sập vào mùi bẩn tụ bà bay rơi sam sập vào mùi bẩn tụ bẩn to tiệt bàn chẳng cứ khi nhom đôi chị hà vây đại ban trong mà hai bông ôn ấy cứ được biểu không ca cho mua được lối hay nâng được biểu không ca đọ lùi trên pi website nó cứ miền tập phần năng tề bài chẳng ở bờ sân chị bông ôn miền trồng ngao lại xây tiết bông ôn ai xu nòm bán bà chẳng khi nhom có và chọc video nó trong tài phần này chốt dương đừng chụp kia nơi video coi bằng to tiếp bà bye bye